ក្រុមហ៊ុនមេតាខាត់លុយ18,000លានដុល្លារក្រោយជួបបញ្ហាបច្ចេកទេសនៅយប់ថ្ងៃទី5មិនិវត្តីកាលពីរាត្រីថ្ងៃទី5ជិតចូលថ្ងៃទី6ខែមិនិវត្តីក្រុមហ៊ុនមេតាបានដឹកនាំដោយសហស្ថាបនិក Facebook លោក Mark Zuckerberg បានខាត់បងប្រាក់1.5%ដែលស្មើនឹង18,000លានដុល្លារបន្ទាប់ពី Facebook Instagram និង Messenger មានបញ្ហាបច្ចេកទេសដែលมันអាចចូលប្រោរប្រាសបាន Facebook និង Instagram ដែលគ្រប់គ្រងដោយក្រុមហ៊ុន Meta បានចាប់ផ្ដើមដំណើរការឡើងវិញបន្ទាប់ពីការជាប់គាំងជាង2ម៉ោងដែលបណ្ដាលមកពីបញ្ហាបច្ចេកទេសនិងបានបង្កោផលប៉ះពាល់ដល់អ្នកប្រើប្រាស់រាប់ពាន់លានអ្នកនៅទូទាំងពិភពលោក យ៉ាងណានេះន້ອງពាក្យម្នាក់បានលើកឡើងថាក្រុមប្រឹក្សាសិទ្ធិសុខជាតិសេដ្ឋវិមានកំពុងតាមដានបញ្ហានេះឲ្យมันបានដឹងពីសកម្មភាពអ៊ីនធឺណិតដែលមានបញ្ហាណាមួយនៅពេលនេះទេ អ្នកនំពៀកមេតាលោកអេនឌីស្ទូនបាននិយាយនៅក្នុងការបង្ខំនៅលើបណ្ដាញសង្គម X អំពីបញ្ហានេះថ <fate> ាបញ្ហាបច្ចេកទេសបានធ្វើឲ្យអ្នកប្រើប្រាស់ពិបាកក្នុងការចូលប្រើសេវាកម្មមួយចំនួនរបស់យើងយើងបានដោះស្រាយបញ្ហានេះសម្រាប់មនុស្សគ្រប់គ្នាដែលរងផលប៉ះពាល់ហើយការជាប់គាំងនៃក្រុមហ៊ុនមេតាគឺជាប្រតិបត្តិក្តៅបំផុតនៅលើបណ្ដាញសង្គម X ខណៈលោកអ៊ីឡនម៉ាស់បានបង្ខំសារបែបដូចដងចំអកលុយថា ប្រុសិនបានអ្នកកំពុងអានការបង្ហោះនេះវាគឺដោយសារតែម៉ាស៊ីនមេរបស់យើងកំពុងដំណើរការបានល្អគូបញ្ជាក់ថាក្រុមហ៊ុនមេតាមានអ្នកប្រើប្រាស់សកម្មប្រចាំថ្ងៃប្រហែល3.19ពាន់លានអ្នកនៅទូទាំងពិភពលោកដែលរួមបញ្ចូលការវិធី WhatsApp និងស្រិតផងដែរ